ំហាក់មានដួងចិត្តមេឃខ្មៅងងឹតរុនទាំងពូច្រាច់វេហាទីទឹកដៃទូលស្នាមអនុសាខ្ញុំកាត់ថ្វាយកេសរសូមតែចិនដាល់ញៀងប្រណីទឹកភ្នែកមោរីនឹងទឹកភ្នែកឲ្យខ្ញុំស្រណោះពុនពេកការរួមថ្នាក់រៀនមិនស្រីឲ្យទឹកភ្នែកអ្នកហូមកធ្វើវៃក្រែងស្រស់ស្រីគេឈុំមេត្តាទឹកបងធំធេងលូតលែងតាំងពីក្មេងវ័យរស់ជាកូនប្រៃលើកហាត់បួងសួងទេវតាអារិងប្រៃភ្នំជួយចាំជីវាខ្ញុំកាត់សុខថ្វាយកេសាសូមតែចិនដាងញៀង